ស្សនិកជនទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុនិងទូរទស្សន៍តេនិញនៅពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជនជាតិនិងប្រិយមិត្តតាមដានកម្មវិធីមិនដូចតទៅជាបឋមគឺមេតការព័ត៌មាននិងមានសេចក្តីសម្រេចចិត្តអំពីលក្ខណៈវិនិច្ឆ័យជ្រើសរើសអ្នកវិនិយោគអនុវត្តគម្រោងវិនិយោគដោយប្រើប្រាស់ដីឆ្នាំសិក្សា 2024-2025 កុមារអាយុ5ឆ្នាំសិក្សានៅបណ្ដាសាលារដ្ឋត្រូវបានមិនគិតថ្លៃសិក្សាជាច្រើនអត្ថន័យពីកម្មវិធីបដូរសំណល់អត់ចាយយកអំណោយឥឡូវនេះសូមគ្រប់អញ្ជើញបងប្អូនជនជាតិនិងប្រិយមិត្តតាមដានកម្មវិធីប្រិយមិត្តទីគោរពក្នុងកិច្ចប្រជុំប្រចាំខែកញ្ញាថ្មីៗនេះគណៈកម្មាធិការប្រជាជនខេត្តតេនិញបានឯកភាពប្រកល់ឲ្យមន្ទីរផែនការនិងវិនិយោគបំពេញសេចក្តីព្រៀងសេចក្តីសម្រេចចិត្តដែលកំណត់បណ្ដាលក្ខណៈវិនិច្ឆ័យដើម្បីសម្រេចលើការដេញថ្លៃជ្រើសរើសអ្នកវិនិយោគអនុវត្តគម្រោងវិនិយោគដោយប្រើប្រាស់ដីវិនិយោគកសាងតំបន់ទីក្រុងមានទូនាទីសេវាកម្មចម្រុះធ្វើសមកាលកម្មប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធបច្ចេកទេសហេដ្ឋារចនាសម្ព័ន្ធសង្គមជាមួយនឹងលំនៅឋានតាមបទកំណត់ច្បាប់ស្ដីពីការកសាងដើម្បីសាងសង់ថ្មីឬតុបតែងលម្អទីក្រុងគម្រោងតំបន់លំនៅឋានជនបទលើភូមិសាស្ត្រខេត្តយោងតាមសេចក្តីព្រៀងនៅពេលសម្រេចចិត្តដេញថ្លៃខ្លឹមសារនេះចាំបាច់ត្រូវបំពេញគ្រប់គ្រាន់បណ្ដាលក្ខណៈវិនិច្ឆ័យសំស្របផែនការកំណត់ខេត្តតេនិញដំណាក់កាលឆ្នាំ 2021-2030 ចក្ខុវិស័យដល់ឆ្នាំ2050បានអនុម័តក្នុងសេចក្តីសម្រេចលេខ1736ចុះថ្ងៃទី29ខែធ្នូឆ្នាំ2023របស់នាយករដ្ឋមន្ត្រីស្របជាមួយនឹងផែនការប្រើប្រាស់ដីដែលបានអនុម័តដោយគណៈកម្មាធិការប្រជាជនខេត្តតេនិញស្របតាមកម្មវិធីអភិវឌ្ឍទីក្រុងខេត្តតេនិញដល់ឆ្នាំ2030ដែលត្រូវបានគណៈកម្មាធិការប្រជាជនខេត្តតេនិញនិងកម្មវិធីអភិវឌ្ឍលំនៅឋានខេត្តតេនិញគណៈកម្មាធិការប្រជាជនខេត្តអនុម័តមានទ្រង់ទ្រាយផ្ទៃដីប្រើប្រាស់ចាប់ពី20ហិកតាឡើងទៅចំពោះតំបន់ទីក្រុងឬពី5ហិកតាឡើងទៅចំពោះតំបន់លំនៅឋានជនបទមិនស្ថិតក្នុងករណីដេញថ្លៃសិទ្ធិប្រើប្រាស់ដីតាមកំណត់ក្នុងមាត្រា125ច្បាប់ដីធ្លីឆ្នាំ2024នេះនឹងជាខ្លឹមសារមួយក្នុងចំណោមខ្លឹមសារដែលបានបង្ហាញក្នុងកិច្ចប្រជុំប្រធានបទក្រុមប្រឹក្សាប្រជាជនខេត្តនាពេលខាងមុខប្រិយមិត្តទីគោរពចាប់ពីឆ្នាំសិក្សា 2024-2025 កុមារមតិសិក្សាអាយុ5ឆ្នាំនៅក្នុងបណ្ដាសាលារដ្ឋនិងមិនគិតថ្លៃសិក្សានេះគឺជាខ្លឹមសារដែលបានបញ្ជាក់យ៉ាងច្បាស់នៅក្នុងសេចក្តីប្រកាសអំពីការអនុវត្តបណ្ដាពាក្យចំណូលក្នុងវិស័យអប់រំនិងបណ្ដុះបណ្ដាលឆ្នាំសិក្សា 2024-2025 ដោយក្រសួងអប់រំនិងបណ្ដុះបណ្ដាលទើបតែបានប្រកាសឲ្យប្រើតាមនោះកុមារមន្តីសិក្សាអាយុ5ឆ្នាំទាំងអស់នឹងមិនបង់ថ្លៃសិក្សាចាប់ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2024ពីមុនក្រុមដែលគ្រប់គ្រងគឺកុមារមន្តីសិក្សាអាយុ5ឆ្នាំនៅក្នុងភូមិស្រុកដែលលំបាកពិសេសឃុំតំបន់3តំបន់ជនជាតិនិងតំបន់ភ្នំនិងឃុំលំបាកពិសេសនៅតំបន់ឆ្នេរសមុទ្រនិងកោះតាមបទកំណត់របស់ស្ថាប័នសមត្ថកិច្ចទន្ទឹមនឹងនោះក្រសួងអប់រំនិងបណ្ដុះបណ្ដាលក៏សំណូមពរបណ្ដាក្រសួងស្ថាប័នមជ្ឈមគណៈកម្មាធិការប្រជាជនបណ្ដាខេត្តទីក្រុងក្រុងមជ្ឈមចង្អុលការបណ្ដាស្ថាប័នអង្គភាពពាក់ព័ន្ធនិងបណ្ដាគ្រឹះស្ថានអប់រំមឹងម៉ាត់អនុវត្តបទបញ្ញត្តិចំពោះភាគចំណូលក្នុងវិស័យអប់រំនិងបណ្ដុះបណ្ដាលឆ្នាំសិក្សា 2024-2025 ប្រិយមិត្តទីគោរពយោងតាមស្ថាប័នសមត្ថកិច្ចកម្រិតទឹកក្រំដីនៅបណ្ដាតំបន់ធ្វើអាជីវកម្មមាននិន្នាការថយចុះបើធៀបនឹងបណ្ដាឆ្នាំមុនៗ
បច្ចុប្បន្នក្រុមហ៊ុនផ្គត់ផ្គង់ទឹកស្អាតតេណិនមានប្រព័ន្ធផ្គត់ផ្គង់ទឹកនៅ7លើ9ស្រុកទីរួមខេត្តក្រុងនៅលើភូមិសាខេតក្នុងនោះមាន2ប្រភពទឹកសម្រាប់ផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋប្រភពទឹកទី1បានមកពីប្រភពទឹកបឹងយោទៀងផ្គត់ផ្គង់ទឹកសម្រាប់បណ្ដាតំបន់ទីក្រុងគឺតេណិនទីរួមខេត្តហ្វាថាញ់ទីរួមស្រុកចៅថាញ់និងស្រុកយងមិនចៅប្រភពទឹកទី2គឺប្រភពធ្វើអាជីវកម្មទឹកក្រំដីផ្គត់ផ្គង់ទឹកដល់បណ្ដាតំបន់ក្រុងទីរួមខេត្តហ្វាថាញ់បិនកៅកោយោចាំងបាងនិងមួយផ្នែកគឺទីរួមស្រុកចៅថាញ់ក្នុងរយៈពេល6ខែដើមឆ្នាំ2024ក្រុមហ៊ុនផ្គត់ផ្គង់ទឹកស្អាតតេណិនបានទាញយកប្រភពទឹកក្រំដីជាមធ្យមប្រហែល11.945 ម៉ែត្រគីបក្នុងមួយថ្ងៃនិងយប់កើនឡើង1600ម៉ែត្រគីបក្នុងមួយថ្ងៃនិងយប់ក្នុងរយៈពេលដូចគ្នាតាមរយៈដំណើរការធ្វើអាជីវកម្មក្រុមហ៊ុនបានវាយតម្លៃគុណភាពប្រភពទឹកក្រំដីនៅតំបន់ខ្លះមាននិន្នាការថយចុះហើយកម្រិតទឹកបណ្ដាអណ្ដូងធ្វើអាជីវកម្មគឺជ្រៅជាងបណ្ដាឆ្នាំមុនៗអនុវត្តសេចក្តីសម្រេចលេខ920របស់គណៈកម្មាធិការប្រជាជនខេត្តចេញថ្ងៃទី8ខែឧសភាឆ្នាំ2024ដោយអនុម័តលើបញ្ជីតំបន់កាត់បន្ថយការធ្វើអាជីវកម្មទឹកក្រំដីក្រុមហ៊ុនផ្គត់ផ្គង់ទឹកតេណិនកំពុងសហការជាមួយមន្ទីរធនធាននិងបរិស្ថានដើម្បីកំណត់ផែនការនិងផ្លូវដំណើរការអនុវត្តបណ្ដាវិធានការកាត់បន្ថយធ្វើអាជីវកម្មទឹកក្រំដីចំពោះគម្រោងសំណង់ធ្វើអាជីវកម្មមួយចំនួនតាមកំណត់ប្រិយមិត្តទីគោរពយោងតាមផែនការឆ្នាំ2024ខេត្តតេណិនដាក់ចេញគោលដៅដាំថ្មី 707.8 ហិកតាព្រៃឈើប្រើប្រាស់ពិសេសនិងព្រៃកាពីដល់ខែសីហាឆ្នាំ2024គណៈគ្រប់គ្រងព្រៃឈើបាននឹងកំពុងពិនិត្យយ៉ាងសកម្មនៅមូលនិធិដេថ្លៃរៀបចំឯកសាររចនាបានប្រមាណថវិកានិងរៀបចំកូនឈើពូជសម្រាប់ការដាំដើមព្រៃឈើទន្ទឹមនឹងនោះបណ្ដាអង្គភាពម្ចាស់ព្រៃឈើកំពុងអនុវត្តដំណាក់កាលដំបូងថែទាំលើផ្ទៃដី 9,550.6 ហិកតាព្រៃកាពីនិងព្រៃឈើប្រើប្រាស់ពិសេសការថែទាំត្រឹមត្រូវដំណើរការមិនត្រឹមតែជួយការពារប្រព័ន្ធអេកូឡូស៊ីព្រៃឈើប៉ុណ្ណោះទេថែមទាំងបានធានាឲ្យព្រៃឈើអភិវឌ្ឍល្អរួមចំណែកយ៉ាងសំខាន់ដល់ការសម្រួលអាកាសធាតុការពារប្រភពទឹកនិងជីវៈចម្រុះទូទាំងខេត្តបច្ចុប្បន្នមានជាង 66,490 ហិកតាព្រៃឈើក្នុងនោះព្រៃឈើធម្មជាតិជាង 46,608 ហិកតានិងព្រៃដាំជាង 19,882 ហិកតាក្រៅពីការប្រគល់បណ្ដាអង្គភាពគ្រប់គ្រងនិងការពារបច្ចុប្បន្នផ្ទៃទាំងមូលនេះត្រូវបានប្រគល់ឲ្យបណ្ដាបុគ្គលនិងគ្រួសារការពារនិងទប់ស្កាត់ភ្លើងឆេះព្រៃនេះជាដំណោះស្រាយដ៏មានប្រសិទ្ធភាពដើម្បីបង្កើនការចូលរួមរបស់សហគមន៍ក្នុងការគ្រប់គ្រងព្រៃឈើបង្កលក្ខណៈសម្រាប់ប្រជាពលរដ្ឋទាំងការពារព្រៃឈើនិងអភិវឌ្ឍរបរចិញ្ចឹមជីវិតប្រិយមិត្តទីគោរពនៅពេលថ្មីៗនេះមន្ទីរវប្បធម៌កីឡានិងទេសចរខេត្តតេណិនបានរៀបចំពិធីជប់លៀងអាហាររាត្រីស្វាគមន៍គណៈប្រតិភូផាមប្រេសជីបមកសិក្សានិងតបភ្ជាប់វិស័យទេសចរតេណិននិងបណ្ដាខេត្តក្រុងទូទាំងប្រទេសអញ្ជើញចូលរួមពិធីជប់លៀងមានលោកវៀងណាំយ៉ាងអនុប្រធានមន្ទីរវប្បធម៌កីឡានិងទេសចរខេត្តតេណិននិងលោកដោពឹកតុងអនុប្រធានមន្ទីរទេសចរខេត្តបារាយងតោជាមួយប្រធានបទស្វាគមន៍មកកាន់ខេត្តតេណិនពិធីជប់លៀងអាហាររាត្រីទទួលស្វាគមន៍គណៈប្រតិភូ Farm Press Trip ដែលមានមនុស្សចំនួន50នាក់តំណាងឲ្យក្រុមហ៊ុនដំណើរកំសាន្តនិងទេសចរទូទាំងប្រទេសមកតេណិនផ្ដោះផ្ដោនិងភ្ជាប់ទំនាក់ទំនងដើម្បីជំរុញកិច្ចសហប្រតិបត្តិការលើវិស័យទេសចរទីកន្លែងមកកំសាន្តក្នុងនិងក្រៅខេត្ត
ថ្លែងមតិស្វាគមន៍គណៈប្រតិភូលោកងឿងណាំយ៉ាងអនុប្រធានមន្ទីរវប្បធម៌កីឡានិងទេសចរខេត្តតេណិនបានរំពឹងថានាពេលខាងមុខបណ្ដាអាជីវកម្មសេវាកម្មដំណើរកំសាន្តនិងទេសចរនឹងមកខេត្តតេណិនកាន់តែច្រើនដោយផលិតផលទេសចរដ៏ទាក់ទាញរបស់ខេត្តកម្មវិធី Fam Press Trip ដើម្បីសិក្សានិងតភ្ជាប់ទេសចរខេត្តតេណិននិងបណ្ដាខេត្តក្រុងទូទាំងប្រទេសប្រព្រឹត្តទៅក្នុងរយៈពេល2ថ្ងៃមកទស្សនាតំបន់ទេសចរល្បីៗរបស់ខេត្តដូចជាមូលដ្ឋានតំណាងគណៈកម្មាធិការមជ្ឈិមបកភាគខាងត្បូងតំបន់ទេសចរជាតិភ្នំបាដែនវិហារសាសនាកៅដៃតេណិនវត្តកកែងប្រិយមិត្តទីគោរពថ្មីៗនេះក្នុងកិច្ចប្រជុំលើកទី12ក្រុមប្រឹក្សាប្រជាជនខេត្តបានចេញសេចក្តីសម្រេចចិត្តលេខ79អំពីការកាត់បន្ថយថ្លៃសេវានិងថ្លៃអនុវត្តនីតិវិធីរដ្ឋបាលនៅពេលប្រើប្រាស់សេវាសាធារណៈតាមអ៊ីនធឺណិតនៅលើភូមិសាស្ត្រខេត្តតេណិនតាមនោះបណ្ដាស្ថាប័នសមត្ថកិច្ចបាននៅកំពុងមានវិធានការជាច្រើនដើម្បីជំរុញប្រជាជនឲ្យប្រើប្រាស់សេវាសាធារណៈតាមអ៊ីនធឺណិតតាមរយៈការត្រួតពិនិត្យរបស់គណៈកម្មាធិការប្រជាជនខេត្តគិតមកដល់ពេលនេះសរុបមានចំនួនសេវាសាធារណៈតាមប្រព័ន្ធអ៊ីនធឺណិតរបស់ខេត្ត1160លើ1648នីតិវិធីរដ្ឋបាលក្នុងនោះមាន5ស្ថាប័ននិងអង្គភាពជាមួយនឹង6ប្រភេទគិតថ្លៃនិងថ្លៃសេវាដែលកំពុងប្រមូលតាមរយៈសេវាសាធារណៈតាមអ៊ីនធឺណិតគ្រប់លក្ខណៈកាត់បន្ថយថ្លៃសេវាដើម្បីបង្កើនការធ្វើអាជីវកម្មនិងប្រើប្រាស់សេវាសាធារណៈតាមអ៊ីនធឺណិតប្រកបដោយប្រសិទ្ធភាពលើភូមិសាស្ត្រខេត្តនិងអភិវឌ្ឍរដ្ឋបាលឌីជីថលក្រុមប្រឹក្សាប្រជាជនខេត្តបានចេញសេចក្តីសម្រេចចិត្តលេខ79កាលពីថ្ងៃទី28ខែឧសភាជាមួយក្រុមសារមួយចំនួនគួរឲ្យចាប់អារម្មណ៍នៅពេលប្រើប្រាស់សេវាស្ទីរណាតាមអ៊ីនធឺណិតបណ្ដាបុគ្គលក្រុមគ្រួសារនិងអង្គការទូទួលបានអត្ថប្រយោជន៍ដោយខាងក្រុមបញ្ចុះតម្លៃ 10% លើថ្លៃអាជីវកម្មនិងប្រើប្រាស់ឯកសារដីថ្លៃថ្លៃសេវាវិញតម្លៃឯកសារផ្ដល់លិខិតបញ្ជាក់សិទ្ធិប្រើប្រាស់ដីបញ្ចុះតម្លៃ 50% ចំពោះថ្លៃសេវាផ្ដល់លិខិតបញ្ជាក់សិទ្ធិប្រើប្រាស់ដីកម្មសិទ្ធិផ្ទះនិងទ្រព្យសម្បត្តិជាប់ដីបញ្ចុះតម្លៃ 50% លើថ្លៃចុះឈ្មោះអាជីវកម្មបញ្ចុះតម្លៃ 50% លើថ្លៃអត្រានុកូលដ្ឋានបញ្ចុះតម្លៃ 50% ចំពោះថ្លៃផ្ដល់ថ្មីផ្ដល់ឡើងវិញព្យាពេលលិខិតអនុញ្ញាតការងារសម្រាប់ជនបរទេសដែលធ្វើការនៅប្រទេសវៀតណាមបញ្ចុះតម្លៃ 50% លើថ្លៃផ្ដល់លិខិតអនុញ្ញាតសាងសង់រយៈពេលអនុវត្តគឺចាប់ពីថ្ងៃទី10ខែមិថុនាឆ្នាំ2024ដល់ថ្ងៃទី31ខែធ្នូឆ្នាំ2025សេចក្តីសម្រេចចិត្តកំពុងត្រូវបានបណ្ដាមន្ត្រីស្ថាប័ននិងបណ្ដាមូលដ្ឋានអនុវត្តដើម្បីជំរុញប្រជាជនឲ្យប្រើប្រាស់សេវាសាធារណៈតាមអ៊ីនធឺណិតផ្ដល់ឲ្យប្រជាជននៅលទ្ធភាពទទួលបានការទូទាត់តាមអ៊ីនធឺណិតនិងដាក់ឯកសារតាមអនឡាញលទ្ធភាពទទួលបានការផ្លាស់ប្ដូរឌីជីថលនិងចំពោះទៅមុខដើម្បីអនុវត្តរដ្ឋបាលឌីជីថលតាមរយៈនោះដើម្បីឲ្យប្រជាពលរដ្ឋងាយស្រួលក្នុងការងារកែតម្រង់រដ្ឋបាលជួយប្រជាជនកាត់បន្ថយការធ្វើដំណើរកាត់បន្ថយចលនានិងបង្កលក្ខណៈឲ្យប្រជាពលរដ្ឋបង់ថ្លៃនីតិវិធីបានឆាប់រហ័សទន្ទឹមនឹងនោះបណ្ដាមន្ត្រីស្ថាប័ននិងបណ្ដាមូលដ្ឋានក៏ខិតខំប្រឹងប្រែងពិនិត្យនិងតាមដានដំណោះស្រាយនីតិវិធីរដ្ឋបាលលើសេវាសាធារណៈតាមអ៊ីនធឺណិតដើម្បីស្នើដំណោះស្រាយចំពោះចំណុចខ្វះខាតដែលនៅសេសសល់នេះក៏ជាដំណោះស្រាយដ៏សំខាន់ក្នុងការជំរុញឲ្យប្រជាពលរដ្ឋនិងអាជីវកម្មឲ្យទទួលបានសេវាសាធារណៈតាមអ៊ីនធឺណិតមានប្រសិទ្ធភាពបន្ថែមទៀតនាពេលខាងមុខតម្រងឬនីតិវិធីរបស់យើងមានភាពវែងអន្លាយឬវាមិនងាយស្រួលក្នុងការអនុវត្តបច្ចេកវិទ្យាព័ត៌មានឧទាហរណ៍ដូចជាកម្មវិធីមិនទាន់មាន
សាមញ្ញតិចតួចបំផុតឬដំណើរការយឺតដូច្នេះសម្រាប់ក្រុមសារនេះឬក្រុមសារណាមួយតាក់ទងនឹងបច្ចេកវិទ្យាក៏នឹងតាក់ទងទៅមន្ទីរព័ត៌មានទូរគមនាគមន៍ដើម្បីមានដំណោះស្រាយចំពោះបញ្ហាស្ទះទាំងនេះជាមធ្យោបាយងាយស្រួលបំផុតសម្រាប់ប្រជាពលរដ្ឋនិងអាជីវកម្មរយៈពេលកន្លងខែទេនីងក៏ផ្ដល់អតិភិបដល់ការរចនាឡើងវិញនៃចំណុចប្រទាក់និងបទពិសោធន៍អ្នកប្រើប្រាស់ជាមួយនឹងសេវាស្ទីរណាតាមអ៊ីនធឺណិតសំខាន់ៗដែលមានអ្នកប្រើប្រាស់ជាច្រើនខេតក៏កំពុងផ្តល់នូវភាពងាយស្រួលសេវាស្ទីរណាតាមអ៊ីនធឺណិតនៅលើវេទិកាកម្មវិធី Mini App Zalo ហើយទទួលបានការចាប់អារម្មណ៍និងការប្រើប្រាស់របស់ប្រជាពលរដ្ឋជាពិសេសមនុស្សវ័យកណ្ដាលនិងមនុស្សចាស់ប្រិយមិត្តគោរពត្រួតពិនិត្យអនុវត្តបណ្ដាបទកំណត់របស់ច្បាប់ស្ដីពីការចុះបញ្ជីនិងគ្រប់គ្រងស្នាក់នៅគណៈកម្មការនីតិកម្មនៃក្រមព្រឹក្សាប្រជាជនស្រុកទាំងចៅតើបតែបានមានពេលធ្វើការស្ទង់មើលចាក់ស្ដែងនៅឃុំតឹងវ៉ាអំពីការងារអនុវត្តបទកំណត់ច្បាប់ស្ដីពីការចុះបញ្ជីនិងគ្រប់គ្រងស្នាក់នៅយោងតាមរបាយការណ៍របស់គណៈកម្មាធិការប្រជាជនឃុំតឹងវ៉ាមកទល់ពេលនេះឃុំបានទទួលឯកសារពីគេហទំព័រសេវាសាធារណៈជិត 14,000 ឯកសារអនុវត្តការចុះឈ្មោះស្នាក់នៅអចិន្ត្រៃយ៍ស្នាក់នៅបណ្ដោះអាសន្ននិងការលុបចោលការចុះបញ្ជីស្នាក់នៅអចិន្ត្រៃយ៍ដល់រាប់រយករណីទន្ទឹមនឹងនោះឃុំក៏សហការជាមួយផ្នែកភិបាលអនុវត្តការងារសម្អាតទន្លេសហការជាមួយសុខាភិបាលវប្បធម៌សង្គមប្រព័ន្ធសមាគមសុខមាលភាពសង្គមយុទ្ធជនពីការនិងសង្គមកិច្ចឃុំធានាការងារសម្អាតទន្លេប្រជាជនដើម្បីធានាប្រភពទន្លេគឺត្រឹមត្រូវគ្រប់គ្រាន់ស្អាតរនៅថ្លែងមតិនៅក្នុងការស្ទង់មើលលោកងៀងថាន់ហូប្រធានគណៈកម្មការនីតិកម្មនៃក្រមព្រឹក្សាប្រជាជនស្រុកបានកត់សម្គាល់សមិទ្ធផលដែលគណៈកម្មាធិការប្រជាជននិងបណ្ដាវិស័យពាក់ព័ន្ធរបស់ឃុំសម្រេចបានក្នុងរយៈពេលកន្លងទន្ទឹមនឹងនោះសំណូមពរគណៈកម្មាធិការប្រជាជនឃុំត្រូវអនុវត្តនៅបញ្ហាមួយចំនួនដែលសមាជិកក្រុមការងារបានឆ្លងបញ្ចាំងបំពេញបន្ថែមនិងធ្វើច្បាស់បន្ថែមបណ្ដាធនន័យដើម្បីសម្រេចរបាយការណ៍ដើម្បីឲ្យក្រុមការងារមានមូលដ្ឋានសម្រាប់ធ្វើការជាមួយគណៈកម្មាធិការប្រជាជនស្រុកនាពេលខាងមុខទស្សនិកជនទីមេត្រីដើម្បីថែរក្សានិងរក្សាបរិស្ថានបៃតងស្រស់ស្អាតសមាគមសុពណ៌នារីឃុំពើកតាច់ស្រុកកាយោបានរៀបចំសកម្មភាពឃោសនាបន្តបន្ទាប់ស្ដីពីការការពារបរិស្ថានតាមរយៈកម្មវិធីបដូរសំណល់អេតចៃយកអំណោយតាមនោះសមាគមសម្ព័ន្ធនារីឃុំហ្វឹកតាត់បានប្រមូលកាកសំណល់ដែលអាចកែច្នៃឡើងវិញបានដូចជាកាសែតសៀវភៅចាស់កំប៉ុងពេទ្យជាកំប៉ុងស្រាបៀរដបផ្លាស្ទិកដើម្បីវិនិច្ឆ័យនិងកែច្នៃឡើងវិញប្រជាពលរដ្ឋបដូរសំរាមក៏ទទួលបានអំណោយជាក់ស្ដែងដូចជាអង្ករស្ករទឹកត្រីប្រេងឆាមីកញ្ចប់ជារៀងរាល់ឆ្នាំរាល់ខែសមាគមសម្ព័ន្ធនារីឃុំហ្វឹកចាត់នឹងរៀបចំស្តង់ផ្ដោះបដូរសម្រាប់យកអំណោយដើម្បីជួយថែរក្សាបរិស្ថានបៃតងជ្រះស្អាតប្រភពអំណោយបានផ្ដល់ដោយសប្បុរសជនឧបត្ថម្ភដល់សមាគមសម្ព័ន្ធនារីឃុំសម្រាប់ដែលប្រមូលបានត្រូវបានបែងចែកជាសំណល់អិតចាយថាវិការដែលប្រមូលបានប្រើដើម្បីទិញអំណោយសម្រាប់គ្រួសារដែលជួបការលំបាកនៅលើភូមិសាស្ត្រតាមរយៈសកម្មភាពនេះដើម្បីជំរុញការងារផ្សព្វផ្សាយអំពីការការពារបរិស្ថានទន្ទឹមនឹងនោះសាភ័យរបៀបរស់នៅបៃតងនៅក្នុងចំណោមសមាជិកនារីនិងប្រជាជននៅក្នុងមូលដ្ឋានប្រិយមិត្តទីគោរពជុំតាមការឆ្លុះបញ្ចាំងរបស់ប្រជាជននៅតំបន់លូស្ទឹងប្រឡាយ TN11 ក្បែរក្លងទ្វារតំបន់ទេសចរឡុងដៀងសើងមណ្ឌលនិងតាំងសង្កាត់នៃសើងក្រុងទេនិញ
តែងតែកើតមានស្ថានភាពកាកសំណល់សកម្មភាពកកស្ទះសម្រាប់កកកុញនៅទីនេះធ្វើឲ្យស្ទះផ្លូវទឹកប្រឡាយបំពួលបរិស្ថាននិងបាត់បង់សោភ័ណភាពនៅដើមផ្លូវធំដែលនាំចូលតំបន់ទេសចរតាមរយៈការស្ទង់មើលជាក់ស្ដែងកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2024ស្ថានភាពនេះត្រូវបានបញ្ជាក់នៅពេលដែលក្នុងផ្ទៃប្រឡាយទាំងពីរមាត់ប្រឡាយដល់ពីក្រោយកើតឡើងបរិមាណកាកសំណល់ដ៏ច្រើននៅក្នុងប្រឡាយភាគច្រើនកាកសំណល់ជាថង់ប្លាស្ទិកនិងសំរាមប្រភេទផ្សេងទៀតដែលពិបាករំលាយបង្កក្លិនស្អុយប៉ះពាល់ផ្ទាល់ដល់ជីវភាពនិងសុខភាពអ្នករស់នៅតំបន់ជុំវិញនេះមានតែទម្លាក់ពីខាងលើចុះមកក៏មានមនុស្សជាច្រើននិយាយថាប្រឡាយនេះក៏ខ្វក់ពេកពូពូក៏ឃើញដែរថាក៏ខ្វក់ដែរក៏សំណុំពោប្រាប់ប្រជាជនកុំឲ្យទម្លាក់សំរាមចុះទៀតមានធុងសំរាមនៅខាងមុខយើងដាក់ក្នុងធុងសំរាមទៅគាត់សង្កល់បណ្ដោយផ្លូវប្រឡាយពីលូឡើងលើប្រភពប្រឡាយងាយស្រួលឃើញកាកសំណល់អណ្ដែតតាមទឹកហូរប្រជាពលរដ្ឋមួយចំនួនដែលមិនអាចទ្រាំទ្រនឹងការបំពុលបានស្រង់សំរាមដោយខ្លួនឯងប៉ុន្តែបន្ទាប់ពីស្រង់លើកនេះមានសំរាមលើកក្រោយលេចឡើងទៀតជារឿយៗខ្ញុំត្រូវប្រើឈើដែលមានទំពក់ដើម្បីរើសសំរាមដែលជាប់ក្នុងប្រឡាយយកទៅខាងមុខផ្ទះដើម្បីដាក់ក្នុងថង់សំរាមផ្ទះអ្នកជិតខាងស្រង់សំរាមជាប្រចាំដែរប៉ុន្តែដោយសារមានសំរាមច្រើនទើបមិនអាចស្រង់បានអស់ខ្ញុំមានអាយុ80ឆ្នាំហើយនៅឆ្នាំនេះកូនកូនស្ដីអោយខ្លាចរអិលដួលតាកតងនឹងស្ថានភាពកកស្ទះសំរាមនៅទីតាំងលូខាងលើលោកហ្វាមហាងយីប្រជាពលរដ្ឋរស់នៅក្បែរតំបន់នោះបានបង្ហោះរូបថតនិងឆ្លកបញ្ចាំងទៅកាន់ប្រព័ន្ធរាយការណ៍កន្លែងកើតហេតុ1022តែនិនបន្ទាប់ពីទទួលបានព័ត៌មានគណៈកម្មាធិការប្រជាជនសង្កាត់និនសើងបានឆ្លើយតបភ្លាមៗកំពុងសហការជាមួយបណ្ដាស្ថាប័នពាក់ព័ន្ធដើម្បីធ្វើការត្រួតពិនិត្យនិងដោះស្រាយដើម្បីកែស្ថានភាពនេះក្នុងរយៈពេលឆាប់បំផុតបរិញ្ញាបត្រីគោរពកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយវិទ្យុនិងទ្រតតែនឹងនេះពីនេះសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមថ្លែងអំណរអគុណចំពោះការយកចិត្តទុកដាក់របស់បងប្អូនជនជាតិនិងប្រិយមិត្តខ្ញុំបាទនិងអ្នកគ្រប់គ្រងកម្មវិធីសូមជម្រាបលាដោយមេត្រី